ចៅឈឺហើយលឺចៅឈឺភ្លាមរត់មកទាំងភ្លាមព្យួរសេរ៉ូមិនសេរ៉ូបានបានផាយពាក់កណ្ដាលលែងដើរ អាហ្នឹងដល់ចេះកាច់សេរ៉ូមវាមួចុះ ដកចេញបាត់ហើយ បាច់ចេញបាច់ចូលវាឡើងវិញដែរសេរ៉ូមហ្នឹង គេទ្រាំថាអត់ចេញដែរ មកពីវាអត់ចេះមើលសេរ៉ូម អូនមិនហើយកូន ឆ្លេញសេរ៉ូមចុះចូល ឈឺក្បាលហើយទៀតកូន វិលមុខទៅឈរវិលមុខចង់ដួល នឹងដួលហ៎ ខ្ញុំវិញថាកោះខ្យល់ អូយក្តៅដូចភ្លើងនេះជូតមួយថ្ងៃហើយក្តៅឥឡូវញាក់ទៀតហើមិនកើតទេទៅប៉ែតហ្មងទៅម៉េចកូនម៉េចឥឡូវចេះម៉េច វិលមុខ វិលមុខហើយម៉េច ទៅច្មោះគេ ជីម៉ូតូជីឡានហាភ្លាមចឹង ហើយភ្នែក ហើយនឹងហូតទឹកភ្នែកហូតហើយនឹងអីគេអស់កម្លាំងលេងដែរឈរលេងមក ហើយកូនឯងឃ្លានអីអត់ អត់លេងឃ្លានលេង លែងឃ្លានទេហ៎ឥឡូវយាយមកពីលក់ភ្លាមចា ចឹងមក ជូតកម្ដៅឲ្យចៅកម្ដៅដូចភ្លើងខ្ញុំជូតមួយថ្ងៃហ្នឹងណាជូតឲ្យមកវិញជូតឲ្យមកវិញរហូតនេះ ទៀតមួយទៀត ហើយបោហ្នឹង ភ្លាម ចង់ញ៉ាំបយញ៉ាំបយគេបត្រីហ៎ ញ៉ាំបនេះកុំបគ្រឿងលៀកពងគាត់ទៅដល់អូន ញ៉ាំ អូនពេលថាចង់ព្រុនវៀនអាចង់លៀកឈឺកាពះព្រួយអត់ស៊ីបាទៀងហើយអត់សូវផឹកទឹក ខ្ជិល វៀនអាចចង់លៀកឈឺកាពះព្រួយអត់ស៊ីបាទៀងហើយអត់សូវផឹកទឹក ខ្ជិលផឹកទឹកមកកូនឯងញ៉ាំបយគេ បាច់បោនំប៉័ងបាន ញ៉ាំនំប៉័ងឯង នំប៉័ង នំប៉័ងពងទាណាគេទៀតឯនេះ នំប៉័ងបែកយំ អត់ញ៉ាំនឹងដេះដែរ ញ៉ាំប ញ៉ាំបានដល់បហើយឈឺចឹង ឈឺហើយបងប្អូនទាំងអស់គ្នាហើយមិនអីគ្រាប់មានប៉ែតអត់ បែកគេបែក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 ឈឺ តើប៉ែតឈឺច្បាទៅក្រៅហ៎ ពេលហ្នឹងលើអ្នកដាក់សរោមឲ្យអូនញ៉ាំថ្នាំនេះពាក់កណ្ដាលនេះបានបាត់ ដល់ម៉ោងចេហាញ៉ាំថ្នាំណាអូនរៀចក៏ឈឺចេហាក៏ឈឺដែរហើយបើនិយាយពីចេហាវិញពិបាកញ៉ាំថ្នាំមែនតើព្រឹកមិញទាប៉ែតដាក់សរោមថាចង់ញ៉ាំថ្នាំឥឡូវថ្នាំដែរក៏អូននោះឈឺដែរនោះបូមខ្យល់ អូនឡើងអង្គុយអូន វាកើតទៅគុយ អង្គុយអត់កើតទៀតហើយ មិញថាបាត់ហើយ កូនឯងអង្គុយអត់ តែវាបាត់ហើយក្បាល ហេអូនចេះហាអង្គុយអត់កើតញ៉ាំថ្នាំមិនកើត ដល់ឡើងអង្គុយបានស្រួលញ៉ាំថ្នាំ ញ៉ាំចឹង អញ្ចឹងប៉ុណ្ណឹងបានទឹកឡើងមកកណោអូនទឹកថ្នាំឡើងមកកណោនេះ ដល់ម៉ោងគេហាញ៉ាំថ្នាំ ច្រើនពេកសាប់ថ្នាំអស់ វិញ នេះញ៉ាំនេះញ៉ាំនេះញ៉ាំវាចេះញ៉ាំថ្នាំឯងនេះនៅជាប់ដកព្រាអត់ដាក់អស់ហ៎ អស់ហើយនឹងថ្នាំដាក់ឡើងមកទឹកដាក់ឡើងមកកណោមានលេកោះលេល្អអូន ឥឡូវចេះហាក៏ខ្យល់ហើយជូតមួយថ្ងៃឥឡូវក៏ខ្យល់ម្ដងនេះបងប្អូនទាំងអស់គ្នាអើយចាកូនបើខ្ញុំឈឺហើយ អូនពោបត្រង់អូន ទាក៏ខ្យល់អត់ចង់ទៅពេទ្យទេមិនចង់ទៅពេទ្យឥឡូវទាក៏ខ្យល់វិញ។